ស្នេហ៍នាងទាំងអស់គ្នាថ្ងៃនេះខ្ញុំមានកាមេរ៉ាពពុះ ដោយរាប់បញ្ចូលជាមួយនឹងថ្មមានកម្លាំង 1500 HDDV SD Zone 2 នេះមានអេក្រង់ចំនួន 2 ដែលយើងអាចមើលរាល់តំណែងនៅលើផ្ទៃអេក្រង់ខាងមុខបានដូចជាមុខងារដែលយើងកំពុងតែប្រើប្រាស់ទៅលើការថតរូបថតវីដេអូកាមេរ៉ានេះជាផលិតផលរបស់ក្រុមហ៊ុន Remax វាមានរូបរាងស្រដៀងទៅនឹងពពួក Action Camera ផ្សេងៗទៀតដែរទូខ្លួនរបស់វាស្របឡើងដោយជ័រស្វិតមានគុណភាពជាមួយនឹងទំហំតូចងាយស្រួលយកតាមខ្លួន និយាយរួមមកងាយយល់ហើយស្រួលស្ដាប់ទៅគឺវាមិនខុសគ្នាពីពពួក Action Camera ផ្សេងៗទៀតទេដោយរាល់ការកំណត់មុខងារផ្លាស់ប្ដូរបិទបើកគឺត្រូវចុចប៊ូតុងខាងមុខនេះហើយដើម្បីចុចថតគ្រាន់តែចុចប៊ូតុងខាងលើនេះជាការស្រេច ហើយតម្លៃក៏ធូរថ្លៃដែរដែលខ្ញុំនឹងនិយាយនៅពេលបន្តិចទៀតនេះសម្រាប់ការថតវីដេអូវិញយើងអាចជ្រើសរើសទំហំ Resolution បានចំនួន4ប្រភេទដូចជាកម្រិត 720 HD យើងអាចថតបាននៅក្នុងវីដេអូល្បឿន 120 frames per second កម្រិត 1500 HD អាចថតបាននៅក្នុងល្បឿន 30 frames per second និង 60 frames per second ទៅតាមការជ្រើសរើសកម្រិតពីរចុចប្រាំពីរខេថតបានក្នុងល្បឿន 30 frames per second និងចុងក្រោយគេថតដល់ 4K ក្នុងល្បឿន 120 frames per second ចំពោះបទពិសោធន៍ជុំវិញការថតវីដេអូវិញ SD Zone 2នេះអាចថតវីដេអូបានច្បាស់នៅទីកន្លែងដែលមានពន្លឺគ្រប់គ្រាន់ហើយថែមទាំងជួយកាត់បន្ថយនៅរំញ័របានល្អផងដែរនោះក៏ដោយសារតែកែវលែនរបស់វាមានកម្រិតមុំធំជួយកាត់បន្ថយរំញ័របាននិងអាចថតបានលាតធំតែម្ដង ហើយនេះគឺជាកាមេរ៉ា Action ដែលមានតម្លៃធូរថ្លៃមែនទែនព្រោះក្នុងទីផ្សារស្រុកខ្មែរយើងបច្ចុប្បន្នយើងអាចទិញវាយកមកប្រើបានត្រឹមតែ80ដុល្លារតែប៉ុណ្ណោះមិនមែនរាប់រយដុល្លារនោះទេដូច្នេះសមត្ថភាពប៉ុណ្ណេះខ្ញុំជឿជាក់ថាវាអាចបង្កើតនៅអនុស្សាវរីយ៍ល្អៗជាមួយមនុស្សជាទីស្រឡាញ់របស់អ្នកបានបើអ្នកមិនចង់ចំណាយសាច់ប្រាក់ច្រើនទៅលើ GoPro ឬក៏ជីកាមេរ៉ារបស់ Xiaomi ដែលមានតម្លៃរាប់រយដុល្លារហើយអ្នកក៏ដឹងថាលុយពិបាករកកម្រិតណាដែរអូភ្លេចអ្វីដែលពិសេសមួយផ្សេងទៀតនោះគឺកាមេរ៉ានេះបានគ្រឿង accessory មួយកំ플ែបន្ថែមមករួចជាស្រេចតែម្ដងអូខេគ្រឿង accessory ទាំងនេះយើងទទួលបានដោយមិនគិតប្រាក់ហើយអាចប្រើប្រាស់វាបានគ្រប់កាលៈទេសៈដូចជាប្រអប់ការពារទឹកនេះអញ្ចឹងគឺអាចថតរូបនឹងវីដេអូនៅក្នុងទឹកបានជម្រៅដល់ទៅ30ម៉ែត្រឯណោះហើយឧបករណ៍ទាំងនេះវិញយើងអាចគៀបមួយភ្ជាប់បិទជាប់នឹងឧបករណ៍អ្វីមួយផ្សេងទៀតក៏បានដែរ ឬក៏ពាក់ជាប់នឹងរាងកាយយើងទៅតាមការចង់បានថែមទៀតផងខ្ញុំគិតថា80ដុល្លារជាមួយនឹង accessory ទាំងអស់នេះគឺមិនថ្លៃនោះទេសម្រាប់អ្នកទាំងអស់គ្នាព្រោះអ្វីដែលអ្នកបានចំណាយគឺបានមកវិញច្រើនដែរ
ើយអ្នកអាចរីករាយជាមួយនឹងដំណើរកំសាន្តគ្រប់ទីកន្លែងជាមួយនឹង HD DVS-D02 នេះសម្រាប់ប្រិយមិត្តដែលចាប់អារម្មណ៍ហើយចង់ទិញកាមេរ៉ានេះយកទៅប្រើប្រាស់នោះអ្នកអាចស្វែងរកទិញវាបាននៅតាមបណ្ដាហាងលក់ផលិតផលអេឡិចត្រូនិកក្នុងទីផ្សារប្រទេសជាណាចក្រកម្ពុជាយើងបានអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះជួបជាមួយគ្នានៅវីដេអូក្រោយៗទៀត បុរីបៃហួនសូមណែនាំជូននៅគម្រោងខុនដូទំនើប The Star Polaris 23រចនាបថបែបសម័យថ្មីជាមួយនឹងបទពិសោធន៍រស់នៅដ៏សម្បូរបែបស្ថិតនៅក្បែរផ្សារទំនើបសាលារៀនមន្ទីរពេទ្យកីឡាដ្ឋានក្លឹបហាត់ប្រាណនិងសួនកម្សាន្តជាវខុនដូក្នុងឱកាស Pre-sale នេះចាប់ពី 36,800 ដុល្លារឡើងទៅលោកអ្នកនឹងទទួលបាននូវការផ្ដល់ជូនគ្រឿងសង្ហារឹមគ្រប់ប្រភេទសូមអញ្ជើញមកទស្សនាខុនដូគំរូពិតនិងទទួលយកព័ត៌មានលម្អិតពីបុរីបៃហួនបុរីបៃហួនធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ